มันចាំយូក្រៅក្រុមហ៊ុនទេសាចរមួយធ្វើឲ្យគ្រួសាររបស់លោកស្រីមានការខកចិត្តជាខ្លាំងខណៈដែលពេលនេះចែកដណ្ណាបានបងហោសាដាក់ចន់ចន់ចំពោះក្រុមហ៊ុនទេសាចរមួយនោះបងប្អូនជាទីគោរពរាប់អានមនឹកសមាន់តទៅសក្រុមហ៊ុនទេសាចរមួយបានបោកប្រាស់លោកស្រីត្រីដណ្ណាដែលយកទៅប្រឡែងចោលថាមានកម្មវិធីពិសេសពិសេសដែលចំណាយលុយរហូតទៅដល់ជាង10,000ដុល្លារ សង្ឃឹមថាមកសบายប៉ុន្តែជាចុងក្រោយបែរជាក្រុមហ៊ុនទេសចរមួយនោះយកលោកស្រីយកទៅប្រឡែងចោលដោយមិនមានករណីទៅទូខុសត្រូវអ្វីទាំងអោះធ្វើឲ្យលោកស្រីត្រីដាណាមានការខឹងយ៉ាងខ្លាំងរហូតដល់ថ្នាក់ទៅវិលីយ៍ដែលនាំកូនៗដើរលេងសង្ឃឹមថាជាការសบายបែរជាស្គាល់រសជាតិនៃករណីបោកប្រាស់លោកស្រីទៅវិញ ពាក្យពន់ជាមួយនឹងលោកស្រីត្រីដាណាក៏អះអាងច្បាស់ច្បាស់ថាលោកស្រីនឹងប្រកាសបង្ហាញអំពីឈ្មោះក្រុមហ៊ុនទេសចរមួយនេះបើសិនជាមិនចេញមកដោះស្រាយឲ្យបានត្រឹមត្រូវនោះទេការបំពេញលើទំនុកចិត្តរបស់លោកស្រីពិតជាធ្វើឲ្យលោកស្រីមានការឈឺចាប់ខ្លាំងណាស់អ្វីដែលខឹងបំផុត គឺការអរណ័យដែលបោកប្រាលោកស្រីថាមានកម្មវិធីផ្សេងៗតាមការពិតมันមានអ្វីដោយការអាងរបស់ក្រុមហ៊ុនទេសចរមួយនេះតើបធ្វើឲ្យលោកស្រីបានអាងថានេះគឺជាការបំភៀនទំនុកជាតិអំពីក្រុមហ៊ុនទេសចរនេះតែម្ដងលោកជំទាវត្រីដាណាដែលត្រូវបានគេស្គាល់ថាជាម្ចាស់ហាងមៀប៉ិចលបីឈ្មោះ នៅប្រែកភ្នៅកំពុងតែទទួលបានការគាំទ្រនិងចាប់អារម្មណ៍យ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះជាពិសេសទូបីជារវល់ជាមួយនឹងការងារខាងក農ាក៏ដោយប៉ុន្តែលោកស្រីនៅតែអបក្រសោបចំពោះកូនៗនឹងនាំកូនៗដោះកំសាន្តលេងទាំងសេចក្តីស្របៃរីករាយពោពេញដោយអត្តន័យនឹងគួរឲ្យកត់សម្គាល់ រហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏ធ្វើឲ្យហ្វេនហ្វេននេះប្រើប្រាស់បណ្ដាញសង្គមជាច្រើនតាំងតែកើតសម័យចម្បោះជីវិតឯកជនរបស់នារីដោយជំណកកម្ាយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like ជាជាតាប្រិយមិត្តពុកម៉ែបងប្អូនប្រកាសជាបានជ្រាបហើយចែកដានាដែលជាម្ចាស់មុខចំណូលជាច្រើនមកដែលកំពុងតែទទួលបាននូវការគ្រប់គ្រងនិងពេញចិត្តយ៉ាងខ្លាំងអំពីសមណ្ឋអត្តេតិជនរបស់ខ្លួន មកទល់នឹងពេលនេះក្រៅតែពីមុខចំនួនចែកដណ្ណាក៏ជាមនុស្សម្នាក់ចិត្តធัวដោយតែងតែចូលរួមជួយឧបត្ថម្ភដល់អ្នកខ្វះខានអ្នកគ្រប់ត្រួតត្រូវកាយចាំបាច់គឺមិនដាច់ដាច់ឡើយទោះបីជាយ៉ាងណាការរណីការស្រឡាញ់និងសេចក្តីអាណិតចាញ់ពីចិត្តពិតពិតมันមិនមែនជាការសំដែងនោះសូមរំលឹកបន្តិចផងដែរថាលោកស្រីត្រីដណ្ណាដែលជាអ្នកចំនួនវ័យក្មេង មានវ័យជាង30ឆ្នាំទំលើពីប្រវត្តិរោគស៊ីកំសត់របស់លោកស្រីទំរំនឹងភៀបជุกជែងនឹងចាយលុយណែនណែនដៃរហូតលែងអស់នឹងមកដល់សពថ្ងៃដោយផ្ដាមចែងអំពីការរោគស៊ីមានដោយជាការលក់ស្បែកជើងលក់កោអាងលក់កោអាងជូជូលក់កាហ្វេលក់បាយនិងលក់បបនឹងកាត់ដេមូតជាដើមមួយវិញទៀតបើយើងងាកទៅមើលជីវិតតខ្លួន រាប់បានលោកស្រីវិញគ្រប់គ្នានឹងអាចនឹងមានការភ្ញាក់ផ្អើលពីព្រោះថាត្រូវការហាងពេជ្ររូបនេះចូលចិត្តប្រាស្រ័យជីវិតបែបសម្ញំខ្លាំងណាស់ចេះស្ដែងនៅពេលថ្មីថ្មីនេះលោកស្រីបានអង្គុយញ៉ាំអាហារតាមផ្លូវជាលក្ខណៈមើលទៅគួរឲ្យចាប់អារម្មណ៍ទោះបីជាមមាញឹកយ៉ាងណាក៏ដោយការធ្វើបន់ទៀននឹងការឈប់សម្រាលោកស្រីមិនដែលភ្លេចឡើយដោយឆ្លៀតពេលវេលា ក៏មានតម្លៃបាននាំកូនកូនទាំង3របស់ខ្លួនទៅដើរលេងកំសាន្តនៅក្រៅប្រទេសព្រមទាំងដើរផ្សារទំនើបនៅក្នុងប្រទេសថែមទៀតផងហើយកម្រឃើញណាស់នៅសកម្មភាពបែបនេះយ៉ាងណាមិញនៅក្នុងថ្ងៃទី30ខែធ្នូឆ្នាំ2022រហូតដល់ថ្ងៃទី1ខែមករាឆ្នាំ2023នេះចែកដណ្ណាគឺបាននាំកូនកូនទាំង3ទៅលំហែកាយដល់ប្រទេសម៉ាឡេស៊ី ន <Nee liksomality> ៅក្នុងនោះផងដែរទៅដល់ប្រទេសម៉ាឡេស៊ីភ្លាមដោយថតរូបជាច្រើនសន្លឹកបង្ហាញរូបភាព fan fan នឹងបានឃើញមើលទៅពិតជាស្អាតតាក់ទាញភ្នែកខ្លាំងណាស់កំពុងតែស្រប័យសោកសងចែកដ ाना ក្តៅចិត្តយ៉ាងខ្លាំងក្រោយពេលដែលចាញ់បោកក្រុមហ៊ុនទេសចរដែលនាំយកទៅដល់នេះហើយ ដោយថ្នាក់នឹងធ្វើឲ្យលោកស្រីនឹងទប់ចិត្តមិនជាប់ហើយក៏ដាក់កប់កប់មកថាឲ្យម៉ាក់សំទូនណាកូនកូនម៉ាក់ខំជឿលើក្រុមហ៊ុនទេស្ចរនាំកូនមកខោនដោនដោយសុបាយដល់ឲ្យក្រុមហ៊ុននេះយកយើងមកຕົកចោលដោយអត់មានកម្មវិធីអ្វីទាំងអស់នឹងម៉ាក់នឹងប៉ះបើពេលវេលាឲ្យកូនកូនវិញអាណិតខ្ញុំផងការបង្ហាញ ឈ្មោះក្រុមហ៊ុនទេសចរនៅពេលឆាប់ឆាប់នេះនឹងឥឡូវនេះសំទោសកូនកូនសិនអាណិតណាស់ស្រော့ទឹកផ្នែកខ្ញុំទុកពេលឲ្យក្រុមហ៊ុន4ម៉ោងទុកពេលឲ្យក្រុមហ៊ុន24ម៉ោងបើគ្មានដំណោះស្រាយសំស្របឲ្យខ្ញុំទទួលយកបានទេខ្ញុំនឹងផោះ ឈ្មោះក្រុមហ៊ុននឹងដែលជាក្រុមហ៊ុនទេសាចរបានធ្វើឲ្យខ្ញុំខកចិត្តនិងបំពេញលឺសេចក្តីទុកចិត្តរបស់ខ្ញុំហើយនៅតែត្រូវការដោះស្រាយដដែលលូត្រាតែមានដំណោះស្រាយដែលអាចទៅទួលយកបាននៅក្នុងនោះផងដែរថាកែហាងពេជ្រនោះនេះក៏បានបញ្ជាក់ច្បាស់ច្បាស់ថាក្រុមហ៊ុនមួយនឹងនឹងត្រូវបង្ហាញឈ្មោះបើមិនជាមិនមកដោះស្រាយជាមួយនឹងថាកែរូបនេះឲ្យបានត្រឹមត្រូវដូចចំណុចព័ត៌មាននេះមានបំណង នាំបីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like